bàจะมีครูbà mịp งาน xùa มาจูบครูมาซาเตี้ยให้มาไอ้แนวคลิปเรื่องมดคือสนับไปจุดจัดไอ้กูบอกสลายรอเรื่องจรามาแต่เติมนึงพุทธศาสนาแต่เติมบ้านไม่เซ็งๆเนี่ยหรือบ้านไอ้ที่ไงนี่คือเนี่ยไม่เรียนมาไม่ภาษาส่วนกูบ้าน trong phô tới cái chơi đầm mưa chờ anh đã บ้านไอ้เนี่ยเนี่ยคลาสให้กูก็สนุกเปิดได้ช่วยโทษกูร้านจรา bà ở cùng chờ đó จัดมาทำให้จุจัดมาเชิญไงนี่จำมาดูกูเดินเดินกูเจอลุงตะไบมาไปตามปองđại buộc chỉ thò một chút đó đó bạn chân ấy cho cụ buộc slide tiệt tiêu ông tụi đông là ông phun từ buộc theo phun từ bãi như bà nông tụi bay nông bờ lên bà ở con trần mẹ ôn chấm ran TV hay cruza Campuchia nâng đôi chơi YouTube ôn xây đây màu sập phia lục cru sẽ đạp tới chuột chật ngày đấy có chọn đăng bị song tụ đông để buộc thò mà dốt vừa nơi không nâng khơi một song pram ong buồn ong pram ong chẳng hạn á miền một song thò mà dốt một song mà hai cài phong chấm này một song thò mà dốt này cứ mua đào bọc quạt nâng mua y hên và mua quạt đó nè hay quạt nâng chia bậc thiên hạ con san để phiệp còn vừa hạ bón nó còn miền lịch khất chấm na tranh pì mà tây ấy ăn uống ấy thầm thơ tranh màu sông cho bà tam phơi ca nhớ nè ấy về thiên hạ bón nó còn mình đập bay của mẫu bạ của mẫu lôi nó vô máu trai luôn anh ban luôn anh nó tê còn miền đây chấm này đào một con này bạ luôn con chẳng á ấy còn chấm này bạ nó còn vừa chia về thiên hạ bón nó bạc cát mà cũng hay xã quan mất và cảสมาคมให้สหปอนมัดให้ประเทศสหปอนสันติภาพไอ้กอดประเทศนั้นกอดก็เจียดอมตีปรึกษาสำนักพระมหาสังฆรีเจียกเตอุเตสะบัณฑิตบูกรีบาสำนักพระมหาสังฆยุในเรียนเจนจากกัมพูชีไอ้ก็กอดปัจจุบันภาพนั้นกอดก็เจียตะกายหางปิดลุมีปิดในไอ้ภาษากระดาษแล้วนะบ่าน้องบอกหรือบอจิบบกอดกาตุนากาบกอดนะกอดจะเชียงชนัยโมดชนัยไปพ้องกอดบ่าหางลุเครื่องอลังกามีไปพ้องยงอะไรตาเป็นแบบจีบเทียบบกอดคือมันยังได้ทุกที่จีบเทียบบ่อยใหญ่ว่ายังนึกแน่จนบอสข้าดับเบียนเหมือนแน่จังนะนั่นไงบ่ยังในพนมเปญอย่างนั้นวิประตอบประซ้ำแต่เบอร์ยังในสกเสจมกายยังเป็นเนี่ยมีให้ทอมได้เนี่ยกรอนะแต่บางหางไปหางไอ้บ้านบึมจังนั่นไงจังกอดเมียนเตะเมียนใดเมียนตรอมสมบัติกอดซ้อมกูชรากูซ้อมได้ปีมดโดยเจี๋ยสมาร์ทของงามวยใดอย่างนั้นนะปันได้กาเป็นบนบกอดอย่างจังใหญ่ท่านั่งใหญ่ประวัติตรัวปีจีเพียบการุนในบกอดอย่างนั้นนะอันนั้นกาเป็นจัดบกอดนั่นไงเป็นจัดพ้องที่ใจตาแค่แต่เตปนิมิตนั่งวิตายจะเมียนปะอันเมียนไอ้ก็ทรอมใหญ่เมียนปะอันนิมิตปราบกอดหรือก็เมียนไอ้ปราบกอดเอาทอเกียรทาเสอระหังไงเด็กกอดบานดาบานเตอตั้งเป็นน้องเมาจังตั้งปีอายุกอด3 ปี3 ใบกอดบุ๋มเป็นบนตั้งอายุเพย์เปิลเพย์ใบเนาะนั่นไงปันได้ดอกไปกอดจับดามโจพนมเดือดศักษาขนมพนมขนมไอ้เตอตั้งอายุ3 ปี3 ใบเนาะไอ้กอดตะบัวนั่งในเรือขนองพนมทบายนั่งนะในขนองพนมทบายกากอดอายุ3 ใบแล้วกอด5 ใบเบี้ยมาเพย์ชนะมุนนั่นไงกาปีมาเพย์ชนะมุนให้เนี่ยมันตั้งที่เจ็ดใบมาหาขนมเฟซบุ๊กขนมYouTube ถ้ากอดนั่งบัวดำใบผมโมลอยกอดนั่งบัวดำใบเรียบสการะดำใบนั่งคือเขาให้ตอนละเมาở đằng màu to và đằng tha lục y hay nâng sẵn xóm bônอย่างmạnh chẳng á chẳng rụp hiệp cha cả vì chiên đọc cho nam muốn nè đôi chỉ đàm pô nơi khẳng mục đại dương châu một đó là xóm nơi khẳng chơi náy nữa đàm pô nơi khẳng mục trong người xa nâng cứ pô thì bật là cái nhầm vậy vì đàm pô nâng màn tích tầm bày ở ôn đắng
ពិសេសប៉ុណ្ណាកាលពី2017 កាលហ្នឹងដូចជាធ្វើបុណ្យចែកទានហ្នឹង1500គ្រួសារ1500គ្រួសារហ្នឹងមានអង្គ25គីឡូមានទឹកត្រីមកយួរទឹកស៊ីអ៊ីវមីហើយថវិកាហើយនឹងចែកកង់ហ្នឹងដូចជា200-300កង់សម្រាប់សិស្សសាលាដែលក្រនៅតាមភូមិចែកជារង្វាន់កង់ក្មេងៗជីហ្នឹងហើយនឹងសម្ភារៈទេយទានហ្នឹង1500គ្រួសារហើយចែកនឹងចំណាយធ្វើទានជាមួយតាជីយាយជីអ្នកមានសិលអ្នកអីហ្នឹងដូចជា300-400អ្នកទៀតហើយធ្វើម្ដងអស់សិតតែ$10,000 $20,000 ណាបាទប៉ុនហ្នឹងមិនមែនទៅបានឲ្យពុទ្ធបរិស័ទចំណូលណាអំពីសទ្ធាអីមកជួយចំណាយអត់មានទេអ្នកដែលអញ្ជើញមកភាគច្រើនគាត់បើសិនជាដូចថាអ្នកស្រុកអ្នកភូមិអ្នកចិត្តអ្នកឆ្ងាយអីយើងអញ្ជើញគាត់ដើម្បីមកយកអំណោយមិនមែនអញ្ជើញគាត់ដើម្បីឲ្យគាត់មកចូលបុណ្យទេបាទអញ្ចឹងណាអញ្ចឹងអ្នកមកនោះអត់មានចូលបុណ្យយើងទេមានតែមកចាំទទួលអំណោយពីយើងទេបាទហើយអញ្ចឹងលុយដែលគាត់ត្រូវចំណាយហ្នឹងវាមាន10,000ជាង10,000ក្នុងចែកទានម្ដងហ្នឹងហើយមានបងប្អូនដៃគូអីអ្នកបានញាតសន្តានអីតកែហាងពេជ្រហាងអីផ្សេងគេចេះចូលរយៈគាត់ហ្នឹងម្នាក់100 200 500 1000អីតាមសទ្ធាគេអញ្ចឹងទៅប៉ុន្តែចូលហ្នឹងក៏វាមិនមែនទៅគ្រប់គ្រាន់អីចំណាយហ្នឹងដែរយ៉ាងអញ្ចឹងណាហើយមានលខោនមានការហូបចុកមានការចំណាយអាម៉ូបអាហារផ្សេងទីតាំងហ្នឹងធ្វើនៅអាស្រមរបស់គាត់ភូមិទួលសុភីឃុំបៃកយស្រុកស្អាងខេត្តកណ្ដាលដែលគាត់នៅបច្ចុប្បន្នហ្នឹងគាត់នៅអាស្រមហ្នឹងហើយចិត្តវត្តភ្នំទុនមុនហ្នឹងអាស្រមនេះទីតាំងនឹងក្រោយខ្ញុំនេះអាស្រមនឹងក្រោយខ្ញុំហ្នឹងឥឡូវបច្ចុប្បន្នគាត់នៅហ្នឹងនៅអាស្រមហ្នឹងហើយការចែកទានហ្នឹងក៏ធ្វើនៅហ្នឹងដែរព្រោះដីគាត់ហ្នឹងធំអញ្ចឹងគាត់ធ្វើរោងធ្វើអីចែកទានរាប់ពាន់គ្រួសារហើយក៏បានគណៈធិបតីមានអភិបាលនៃគណៈអភិបាលស្រុកមានមន្ត្រីសង្ឃខេត្តមានព្រះមហាសង្ឃរាជទាំងពីរគណៈនិមន្តចូលរួមចូលក្នុងពិធីហ្នឹងអញ្ចឹងកាលពីដើមពោធិព្រឹកហ្នឹងមានសម្ដេចព្រះមហាសង្ឃរាជឧទ្ទេសបណ្ឌិតប៊ូគ្រីសម្ដេចព្រះមហាសង្ឃរាជឧទ្ទេសបណ្ឌិតទេវវង្សកាលពីព្រះអង្គតាន់អនិយធម៌ណាហ្នឹងអញ្ចឹងព្រះអង្គទេវវង្សក៏ធ្លាប់និមន្តមកដាំដើមពោហ្នឹងឲ្យប្រសិទ្ធិដំបងលោកអ្នកដាក់អណ្ដៅហើយខ្ញុំធ្វើអាចារ្យកិច្ចហ្នឹងកាលមុនណាមានរូបថតអីឯកសារមានតាំងពីនោះមកនៅមានហើយទៅពេលសម្ដេចព្រះមហាសង្ឃរាជលោកដាក់ដាំអញ្ចឹងទៅយើងធ្វើកិច្ចធ្វើពិធីហ្នឹងហើយនិយាយពីដើមពោហ្នឹងទៀតកាលពីធ្វើពិធីហ្នឹងដើមពោត្រូវយកមកពីសេរីលង្កានោះទេនៅប្រទេសនោះលោកឪអ៊ីហេហ្នឹងលោកតំណាក់តំណងទៅប្រទេសលង្កាដើម្បីយកដើមពោទីព្រឹកមកតម្កល់ដាំនៅអាស្រមគាត់ហ្នឹងប៉ុន្តែដើមពោហ្នឹងដឹកតាមកប៉ាល់ហត់ដឹកអីយកមកវាងាប់វាអត់រស់មកដល់ទេអត់រស់ដាក់កត្រដាក់អីផ្សំស្រួលបួលប៉ុន្តែមកដល់អាស្រមហ្នឹងដើមពោហ្នឹងវាអត់រស់វាសិតជពូនបាត់ទៅអញ្ចឹងវាមិនដឹងថាដល់ថ្ងៃព្រលឹមឡើងត្រូវសម្ដេចព្រះមហាសង្ឃរាជទេវវង្សស្ដេចយាងមកដាំដើមពោហើយអញ្ចឹងយើងទៅរកដើមពោអត់បានមានពូមួយនៅចិត្តអាស្រមហ្នឹងឈ្មោះគាត់ពូលាស់ហ្នឹងហើយឈ្មោះគាត់ពូលាស់ហើយគាត់ថាគាត់អ្នកមកធ្វើការនៅអាស្រមហ្នឹងណាគាត់ធ្វើការគាត់ប្រាប់ថានៅក្រោយផ្ទះខ្ញុំមានដើមពូមួយដើមដុះអង្គលថ្នោតហើយថ្នោតហ្នឹងវាអណ្ដែតទឹកក្នុងស្រះដីគាត់ហ្នឹងហ្នឹងហើយពូហ្នឹងវាពូមួយដើមហើយវាដុះដើមថ្នោតហ្នឹងវាដុះគល់ថ្នោតហើយគល់ថ្នោតហ្នឹងវាអណ្ដែតទឹកទៀតគល់ថ្នោតអណ្ដែតទឹកដុះក្នុងស្រះគាត់វាអណ្ដែតទឹកក្នុងស្រះហ្នឹងអញ្ចឹងគាត់ថាមានពូមួយដើមដុះអង្គលថ្នោតហ្នឹងហើយអញ្ចឹងខ្ញុំហ្នឹងក៏គិតថាបើមានពោអញ្ចឹងអាចជំនួសពោបានឲ្យតែស្លឹកពោព្រោះពោហើយនឹងជ្រៃវាខុសគ្នាហ្នឹងហើយពោប្រភេទពោស្លឹកធំស្រួចបាទគេហៅថាពោទីព្រឹកបាទហើយបើពោជ្រៃស្លឹករាងតូចទៀលអត់មានស្រួចវែងទេមានកតុយពោដែលមានកតុយចុងស្រួចហ្នឹងអាហ្នឹងគេហៅពោទីព្រឹកហ្នឹង